លីរិឆានហ៊ុនសែននៅកម្ពុជាសប្តាហ៍នេះកំពុងតែវង្វេងដែលខុសពីមេគីដែលប្រទេសត្រូវការពីនៅអធិបតេយ្យភាពជាប្រទេសឯករាជ្យមិនចំណោះបរទេសឬមិននៅក្រោមគំនាបឥទ្ធិពលមហាអំណាចណាមួយដាច់ខាតបងប្អូនរួមជាតិជាទីគោរពប្រាប់បានក្នុងពេលកន្លងមកហើយខ្ញុំតែងទៅលើកពីការបាត់បង់ទឹកដីនៃមេដាកម្ពុជារបស់យើងជារួយរួយមកជម្រាបបងប្អូននេះជារឿងពិតជាក់ស្ដែងមិនមែនជារឿងប្រឌិតរបស់បុគ្គលណាម្នាក់នោះឡើយឯការបាត់បង់ទឹកដីរបស់ប្រទេសកម្ពុជាខ្ញុំមិននិយាយពីសតវត្សមុនៗដូចនៅក្នុងសម័យនារីអង្គរឬនៅក្នុងសម័យឈ្លានពានរបស់សៀមនិងយួនក្នុងសតវត្សទី16ដល់19នោះទេព្រោះនេះវាបានក្លាយទៅជាប្រវត្តិសាស្ត្រអត់ទៅហើយហើយគេដំណាលនេះវាបានធ្វើឲ្យយើងជាតំណរពូជខ្មែរចំនួនក្រោយមានការឈឺចុកចាប់ខ្លាំងហួសប្រមាណទៅហើយបើយើងបែរទៅមើលផែនទីនៃមហាណាចក្រកម្ពុជាក្នុងសតវត្សទី10គឺក្នុងគ្រិស្តសករាជ960មាតុភូមិកម្ពុជាលាតសន្ធឹងចាប់ពីប្រទេសជ្វានៅប៉ែកខាងត្បូងខាងលិចចាប់ពីប្រទេសភូមាខាងជើងទល់នឹងមហាណាចក្រសុងសម្បត្តិវង្សចរគឺចិនសម្បត្តិវង្សចរវិញខាងកើតទល់នឹងអាណាចក្រកូវៀតសម្បត្តិវង្សចរគឺយួនដែលមានតែខាងលើគឺតុងកឹងប៉ុណ្ណោះសម្បត្តិវង្សចរវិញខាងក្រោមអាណាចក្រយួនគឺអាណាចក្រចម្ប៉ាដែលចុះមកទន្ទឹមនឹងខេត្តមណ្ឌលគិរីប៉ុណ្ណោះបើយោងទៅលើឯកសារនេះបានបញ្ជាក់ថាដែនដីមាតុភូមិរបស់ខ្មែរយើងបានបាត់បង់ទៅយួនលាវនិងសៀមអស់ប្រហែលជា4/5ទៅហើយរឿងរ៉ាវបាត់បង់ទឹកដីនេះកូនខ្មែរត្រូវតែស្រាវជ្រាវរៀនឡើងវិញជាការចាំបាច់បំផុតមកដល់សម័យឯករាជ្យគឺក្នុងសម័យសង្គមរាស្ត្រនិយមប្រជាបរតខ្មែរយើងទូទាំងប្រទេសបានមូលមតិគ្នាធ្វើការតស៊ូទាមទារឯករាជ្យពីបារាំងបារាំងក៏បានបង្ខំចិត្តប្រគល់ឯករាជ្យមកឲ្យកម្ពុជានៅថ្ងៃ9/1/1953ពេលនោះប្រទេសខ្មែរក៏មានផែនទីប្រជាប្រកាសរួចហើយដែរគឺមានចុះនៅក្នុងមាត្រា2នៃច្បាប់រដ្ឋធម្មនុញ្ញរបស់កម្ពុជាដូចគ្នាសូមជម្រាបថាផែនទីខ្មែរនេះទោះជានៅក្នុងសម័យសាធារណរដ្ឋរបស់លោកសេនាប្រមុខលន់នល់ក្តីឬមកដល់សម័យខ្មែរក្រហមហៅថាសម័យកម្ពុជាប្រជាធិបតេយ្យក្តីរដ្ឋាភិបាលទាំងពីសម័យនេះនៅតែគោរពប្រើនិងរក្សាមេត្រា2ទុកជាផ្លូវការដូចគ្នាតែមកដល់សម័យយួនត្រួតត្រាហៅសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលពេលនោះមានហេងសំរិនដែលយួនបន្ទប់ឡើងធ្វើជាប្រធានរដ្ឋហើយយួនបន្ទប់ហ៊ុនសែននៅឡើងធ្វើជារដ្ឋមន្ត្រីការបរទេសកម្ពុជាហើយយួនបានបង្ខំឲ្យភៀកគីខ្មែរដែលជាភៀកគីអាយ៉ងរបស់យួនចុះសន្ធិសញ្ញានៅក្នុងឆ្នាំ1979ជាសន្ធិសញ្ញាសន្តិភាពមិត្តភាពនិងសហប្រតិបត្តិការដែលចុះហត្ថលេខាដោយហេងសំរិនដល់ឆ្នាំ1982 1983និង1985ដែលយួនបានបង្ខំឲ្យហ៊ុនសែនជារដ្ឋមន្ត្រីក្រសួងការបរទេសចុះសន្ធិសញ្ញាកាត់កោះត្រល់កោះកញ្ចក់សេះនិងដែនសមុទ្រចំនួន30,000គីឡូម៉ែត្រការ៉ានិង10,000គីឡូម៉ែត្រការ៉ាជាតំបន់ប្រវត្តិសាស្ត្ររងស៊ីជាមួយយួនពេលនេះដែលសមុទ្រ10,000គីឡូម៉ែត្រការ៉ានេះប្រជានេសាទខ្មែរមិនអាចចូលទៅធ្វើនេសាទបានទេគឺយួនមិនអនុញ្ញាតឡើយតែអកុសលនារីឆានហ៊ុនសែនមិនដែលហាមាត់តវ៉ានឹងយួនម្ដងណាឡើយដូច្នេះរួមសេចក្តីមកឃើញថាគឺមកដល់សម័យដែលជួផ្នែកទូលនេះកម្ពុជាលែងរក្សានៅឯករាជ្យជាតិនៃប្រទេសខ្លួនបានទៀតហើយជា
ហ៊ុនសែនធំជាងតុលាការឬហ៊ុនសែនជាតុលាការនេះ
នៅជាសួរអលនីងមានស្ថាបជាខ្មែរពិភពលោកទីប្រកបអាននៅទីបំផុតសាលាក្តីខ្មែរក្រហមឬអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាក៏បានសម្រេចកាត់ទោសនួនជាបងធំលេខ2អាយុ92ឆ្នាំនិងខៀវសំផនអតីតប្រមុខរដ្ឋកម្ពុជាប្រជាធិបតេយ្យអាយុ87ឆ្នាំឲ្យទាំងពីរអ្នកជាប់គុកអស់មួយជីវិតដែលម្នាក់ៗក៏នៅសល់មិនប្រមាណឆ្នាំទៀតតែប៉ុណ្ណោះពីបាត់ថាបានបំពីបំពីនធ្ងន់ធ្ងរលើអនុសញ្ញាក្រុងហ្សឺណែវក្រោយដែលអ្នកទាំងពីរបានត្រូវប្តឹងទារទោសឲ្យជាប់គុកអស់មួយជីវិតម្ដងទៅហើយកាលពីឆ្នាំ2014ដោយតុលាការកូនកាត់មួយនេះពីបាត់ថាបានប្រព្រឹត្តអុក្រិតកម្មប្រឆាំងមនុស្សជាតិនិងអុក្រិតកម្មសង្គ្រាមជាពិសេសបងប្អូនខ្មែរដែលបានឆ្លងកាត់របបវាលពិឃាតពីឆ្នាំ1975ដល់79យល់ឃើញថាការកាត់ទោសបរិសជរាទាំងពីរនេះជារឿងឥតប្រយោជន៍ជាការចាយវាយខ្ជះខ្ជាយប្រកាសមិនបានការអ្នកខ្លះយល់ថាវាជារឿងខុសកំ pl ែងរបស់អង្គការសហប្រជាជាតិក្នុងការជួយបិទបាំងការពិតដែលអង្គការជនពិតប្រកាសគឺចិននិងយួនជាពិសេសយួនដែលជាអង្គការលើនៅពីក្រោយការសម្លាប់រង្គាលរយៈពេលច្រើនឆ្នាំនោះពួកខ្មែរក្រហមឃាតករដៃប្រឡាក់ឈាមច្រើនអ្នកទៀតរួមទាំងហ៊ុនសែនហេងសំរិននិងគ្នាគ្នារបស់ពួកវារួចខ្លួនព្រោះទាំងអស់នេះជាឆាលខោនបិទបាំងការពិតនៅកម្ពុជានិងម្យ៉ាងទៀតជនដែលមានកំហុសម្នាក់ទៀតគឺស្ដេចកំប៉ោងនរោត្តមសីហនុដែលជាស្ដេចមុខក្រាស់ចិត្តអាក្រក់ចំពោះប្រជាពលរដ្ឋខ្មែរជាទីបំផុតនោះបានសោយទីវង្គតទៅហើយហើយស្ដេចអង្គនេះមិនព្រមទទួលកំហុសដ៏ធំធេងដែលខ្លួនជាអ្នកអំពាវនាវហៅឲ្យខ្មែរចូលព្រៃម៉ាគីព្រមទាំងដឹកនាំការតស៊ូរបស់ពួកខ្មែរក្រហមដោយមានយួនមានចិនចាំជួយឧបត្ថម្ភផ្ដល់នៅគ្រឿងអាវុធនិងជាពិសេសទីហ៊ានបូដោយហើយនិងយាកុងបន្តមកនៅក្នុងសម័យវាលពិឃាតស្ដេចអង្គនេះក៏ជាប្រមុខរដ្ឋដំបូងរបស់កម្ពុជាប្រជាធិបតេយ្យផងដែរមុននឹងសំចោះចែងពីតំណែងដែលខៀវសំផនជាអ្នកទទួលយកមកបន្តគ្រប់គ្រងតាមពីតុលាការគ្មានបានការនេះត្រូវបង្កើតពីឆ្នាំ1997តែតម្រឹមបានចែងជារូបជារាងក៏ត្រូវអាចង្រៃខ្វាងនិងចវាយយួនចិនរបស់វាតថ្លៃនិងទប់ស្កាត់រហូតដល់ឆ្នាំ2007ទើបចាប់ផ្ដើមចោតប្រកាន់កាំងហ្គេកអ៊ីវហៅដូចហើយក៏ចាំរហូតដល់ឆ្នាំ2010ទើបបានចោតប្រកាន់នួនជាខៀវសំផនអៀងសេរីនិងអៀងធីរិតក៏ប៉ុន្តែអៀងសេរីស្លាប់នៅឆ្នាំ2012តាមដោយអៀងធីរិតនៅឆ្នាំ2015សរុបសេចក្តីទៅអ្នកត្រូវផ្តន្ទាទោសឲ្យជាប់គុកពីបទអក្រិតកម្មធ្ងន់ធ្ងរប្រឆាំងនឹងខ្មែរគឺដូចនួនជានិងខៀវសំផនក្រោយដែលអង្គការសហប្រជាជាតិនិងរដ្ឋាភិបាលខ្មែរបានបង្ហិនបង្ហោចលុយកាក់អស់ជិត300លានដុល្លារឥឡូវនេះគេថាគ្មានមេខ្មែរក្រហមសេះសល់ឲ្យគេកាត់ក្តីទៀតហើយបាទក៏ប៉ុន្តែថវិកាប្រចាំឆ្នាំរបស់តុលាការនេះមានរហូតដល់ឆ្នាំ2019អង្គការសហប្រជាជាតិដើម្បីលើកស្ទួយតុលាការកូនកាត់នេះបានចំណាយប្រាក់230លានដុល្លារហើយខាងរដ្ឋាភិបាលកម្ពុជាចំណាយ68លាន7សែនដុល្លារភាគច្រើនក៏សុំទានពីជប៉ុននិងប្រទេសផ្សេងៗទៀតបាទអស់ប្រាក់ជាច្រើនរយលាននេះតើបានប្រយោជន៍អ្វីខ្លះទៅប្រកបណាស់ពួកខ្មែរក្រហមនិន្នាការចិនដូចជាប៉ុលពតនួនជាខៀវសំផនអៀងសេរីឡា
มียนกำห้องประปวนี้บานอนุวัตนโยบายชกุดเลเลียโดยดักมายรงกรัวดาลรอเรียนเมียนชีวิตบานชลองกันแต่ขมิ้นนานในเย่ปีปูขมายกระห้องนินเนกายยุ่นดาลกบานกับสำหรับขมายเหมือนเต็กเชียงปูโปรเจนนุปนมาลาเอ๋ยอารมณ์นี้จะที่เมตรีขณะนี้ยุ่นนั่งเช่นกับปุ่งแต่ประเจนขณีย์ของกาโฮโจลหมอกกันกับครุบโครงประเทศกัมพูชียังดังหายท่ายุ่นเมียนประเจนปลกอมรอยเลียนเนี่ยขณะดากัมพูชีเมียนประเจนจวนตายแต่ตัวสุดดังมาเทวจุมรื่นตรำเตร่สกไม้เมียนประเจนจวนรอนเอาประมาณเจียดับพรำเลียนเนี่ยหายขนมโน่มวยเพียใบหรือก็จิตมวยเพียใบคือจิตปุ้ยยุนขมายคือยุนดาบานโฮโจลหมอกนกัมพูชีตั้งปีชนะมาปันประบุนร้อยเจ็ดสับประบุนเรียเปลสามสับประบุนชนะจิตสายสับชนะละหายบาดยุนสกขมายเหม็นไตเจียงปรำเลียนเนี่ยเต้สับไงนี่ถ้าปัญหายุนยังดังตะหายไอ้เล่าเรื่องระบบจันจันก็โฮโจลมาสรกมาเลื่อนอย่างกู้เอาบารัมบ่าอย่างกู้ไอ้คลายแต่มาดองสักไงนี่ยังดังท่าจันกำปองแต่กันกับขาดกอกงขาดปรเซียนุขาดไกฟขาดกุมโปดบ่าจับดามแต่มาดองแต่มาดองเฮ้ยตามเอาปีเอาไว้บ่ากู้เอาอย่างกิดเมนเทนหายเรื่องดาลจันเป็นจูนมนุษย์ระบบคลุ้นจังตะกราวประเทศนั้นเป็นแฮดพอร์บาเวียสัตว์ไงนี่นสกเจนเมียนอัตลยะเพียบระเวียงเพศเปราะหนึ่งใสอย่างทวนทงโจตีบมพดเมนเทนแต่งเจนแต่งอินเดียสัตว์แต่เมียนเปราะจานเชียงใสบ่าประเทศเจนกับปงแต่เมียนกุมร้องบรรจุนเปราะอัตโนมัติตามประเทศเซมเซนดัลจุ่มแปะลุยคลุ้นสมจำเรียบถ่ายงตามสถิตแต่องการสหประชาชาติขนมภูมิคละบาเมียนไซอายุจนละดับพรำเต่ามาภัยบำบุญชนะมรอยเนี้ยก็หนึ่งเมียนเปล่าอายุดับพรำเต่ามาภัยบำบุญชนะมรอยดับพรำใบเนี้ยบาจีมัดชุ่มเวงจังประเทศเปอร์กอจันดังอ้อเมียนมวยปันบุญรอยลีนเนี้ยไอขนมนู่เมียนเปล่าจานเชียงไซดอลเต่าสามสับบุญเลียนเนี่ยบ่าประจันคล้ายโยจัดใส่สนหายแต่นู้มันดัสเกลสไรคือมันตันเมียนสองสาพ้องเพราะโรคสไรตุ่มเน่ได้มันตันเมียนมาจ้าโนเวมันบ้านตันลิเกนี่เย่ประเทศนัทไรซีจินปิงบานส้มอักควางอ้อยอนุญาตอ้อยจันบรรจุนเพราะประจันปีเลียนเนี่ยมาเนากัมพูชีบ้านดำนังนี้มันประกาศหาเป็ดหรือมันเป็ดหนุ่มเด๋แต่บะเป็ดเพราะเช่นโยกประพนขมายก่อนหนึ่งการโกนการเช่นใบตะบุญเลี้ยนเนี่ยขนมมันประมาณชั่งน้ำขังหมกหายจำนวนนี้ก่อนหนึ่งการลาอย่างชับราห์บาการตะกิดก็ปลื้มว่าปวดใจอารมณ์นี้จะตีเมตรัยสระขมายสับไงกันตาดนดาบเต้าดนดาบเต้าโดยซาตากาดักน้อมมหากุมรอรบาเดริชานขวางนึงกรมมนุษย์ปรายมนุษย์รอรบาเวียตอนเปลี่ยนให้บาดักมาตรตาดันดามโยกเมียดากัมพูชีตรลับมาวิ่งมุ่นได้เยอะนึงเหมือนเมียนเมียดากัมพูชีเอาดันดามปัญหาคือถ้าตายเยอะจะถอยอย่างไหนบาทไงกล่าวคำหนึ่งเลิกโยกวิธีถอยอย่างไหนเอาจุ่มเรียบบาเมียนบาเมียนเกสนาบอกย่อมถ้าเกบันเรียบจำกุมโรงทั่วอย่างนานี่ฮะเลยบัดไงนี่ให้ต่อตอนนี้ย่อมสมเลิกโยกสมเนรบอลกเตียงนริศอดิตศาสตราจารย์ตุสนาวิจีในพุทธิกะสกลวิชาลัยเปรียสีอนุเรียกมอกอ่านจุลนิเนสดับเจ็บต่อกาปีมสมัยย่อมอ่านดอลตรองแน่บ่าการณ์ในสัตว์นำเยียนมงฤทธิจวนโดกัญชารับปันต่อนเปียพลาธาจวนเกาสูไกรบหายโลโฮศกดาลจับกัญชาบามงฤทธิจำนวนประมาณปีต่อนบรรเทาหลองดีสำหรับอย่างเวทเนียนกนงเปิล
ដែលគណៈបកប្រជាជនធ្វើរដ្ឋប្រហារថ្ងៃ5 6កក្កដា1997ទម្លាក់នរោត្តមរណរិទ្ធចេញពីតំណែងនាយករដ្ឋមន្ត្រីទី1សូមចូលមើល YouTube ក្រោមចំណងជើងថា General Ho Suk was killed in Hun Sen's coup d'état on July 5, 1997 by Kim Seng-kuបាទតើនេះគឺជាវគ្គបន្តប្រទេសណានម៉ាបានចាប់ថ្នាំញៀនអេរ៉ូអ៊ីនរបស់អាឆ្កែហ៊ុនសែនក្នុងឆ្នាំ1997ដែលមានលោកផេងប៊ុនម៉ាជាអ្នកទទួលខុសត្រូវនៅក្នុងការនាំថ្នាំញៀនអេរ៉ូអ៊ីនចំនួន6750គីឡូក្រាមគឺជិត7តោនដាក់បង្កប់នៅក្នុងកុងតឺន័រចំនួន53ដែលជាឆ្នាំញៀនរបស់គណៈបកប្រជាជនកម្ពុជាចូលហ៊ុនគ្នាជាមួយលោកថេងប៊ុនម៉ាក្នុងឆ្នាំ2012កូនប្រុសបង្ការរបស់អាមុខឆ្កែហ៊ុនសែនឈ្មោះហ៊ុនតូបាននាំចេញឆ្នាំញៀនអេរ៉ូអ៊ីនទៅកាន់ប្រទេសអូស្ត្រាលីម្ដងដែលមានទឹកប្រាក់ជាប្រចាំឆ្នាំជាង1000លានដុល្លារសហរដ្ឋអាមេរិកហ៊ុនតូតែងតែបានប្រតិកក្រឡាស្រាក់បណ្ដាញជាមួយថ្នាក់ដឹកនាំមន្ត្រីប៉ូលីសជាន់ខ្ពស់នៃបណ្ដាប្រទេសផ្សេងៗដែលហ៊ុនតូដឹកថ្នាំញៀនអេរ៉ូអ៊ីនឆ្លងកាត់នៅក្នុងទ្វីបអាស៊ីស្ថានទូតអូស្ត្រាលីប្រចាំប្រទេសខ្មែររារាំងមិនឲ្យមានការចាប់ខ្លួនហ៊ុនតូទេព្រោះអាមុខឆ្កែហ៊ុនសែនមានអាជ្ញាប័ណ្ណពិឃាតនៅក្នុងដៃគឺបច្ចេកវិទ្យាបញ្ជាខួរក្បាល Nano Technology Brain Chip Technology ដែលអង្គការចាត់តាំង Brain Chip មានអំណាចផុតមេឃគ្រប់គ្រងផែនដីពិភពលោកយើងទី2ប្រប្រាស់ជាចារឃាតករជាតិនិងអន្តរជាតិដើម្បីសម្លាប់ខ្មែរនៅក្នុងនិងក្រៅប្រព័ន្ធច្បាប់យើងកុំនេះក្រុងហាណូយមានត្រឹមតែប្រើទ័ពងងឹតឬកម្លាំងងងឹត Dark Forces ធ្វើជាចារកម្មតាមធ្វើទុកបុកម្នេញជនរងគ្រោះខ្មែរក្នុងកម្មវិធីទិរណកម្មផ្លូវចិត្ត Program of Mind Torture of Nanotechnology តែប៉ុណ្ណោះទេគឺថែមទាំងប្រើទ័ពងងឹតឬកម្លាំងងងឹតជាអត្តឃាតករសម្រាប់ប្រជាជនខ្មែរទាំងក្នុងទាំងក្រៅប្រទេសតាមរយៈ sleep deprivation ភេរវកម្មគិតកម្មនយោបាយលួចឆក់ប្លន់ជីវិតគ្រោះថ្នាក់ចរាចរណ៍ពុលចំណីស្លាប់កើតជំងឺស្លាប់ដោយសារមេរោគជីវសាស្ត្រសារជាតិគីមីខ្លែងបន្លំជាថ្នាំសង្កូវនិងចំណីអាហារហូបចុកគ្រឿងឧបភោគបរិភោគធ្វើពីផ្លាស្ទិកដូចជាអង្គរផ្លាស្ទិកពងសុទ្ធផ្លាស្ទិកបន្លែសាច់ធ្វើពីកៅស៊ូឬផ្លាស្ទិកសារជាតិគីមីពុលដែលប្រើដាក់លើបន្លែផ្លែឈើឬភេសជ្ជៈដើម្បីសម្លាប់ប្រជាជនខ្មែរដោយលាក់មុខអត់ទៅនេះគឺសុទ្ធតែជាអាវុធប្រឡាយលោកដ៏សាហាវបំផុតដែលពួកយួននិងចិនប្រើសារជាតិផ្លាស្ទិកនិងគីមីពុលគ្រប់ប្រភេទយកមកសម្លាប់ខ្មែរតាមចំណីអាហារហូបចុកផឹកស៊ីគ្រប់ប្រភេទព្រមទាំងប្រើគ្រប់មធ្យោបាយខ្មៅកខ្វក់គ្រប់យ៉ាងដើម្បីសម្លាប់និងប្លន់ដីធ្លីភូមិករផ្ទះសម្បែងលេបត្របាក់ទ្រព្យសម្បត្តិរតនសម្បត្តិធនធានធម្មជាតិនិងភោគទ្រព្យរ៉ែគ្រប់ប្រភេទដល់សម្បូរបែបរបស់ខ្មែរធ្វើមានធ្វើបានលើគំនោសោកនាដកម្មនិងសមុទ្រទុក្ខរបស់ប្រជាជាតិខ្មែរនៅលើទឹកដីខ្មែរថ្នាំបំពុលគ្រប់ប្រភេទត្រូវបានយួននិងអាហ៊ុនសែនយកមកបំពុលបងប្អូនខ្មែរក្រោមនិងខ្មែរកណ្ដាលស្លាប់រាប់មិនអស់រាប់មិនហើយថែមទាំងយកថ្នាំពុល VX Nerve Gas ថ្នាំផ្ដាច់សរសៃប្រសាទធ្វើឃាតកម្មនយោបាយសម្រាប់មេដឹកនាំកម្ពុជាលើសកលលោកទៀតផងហើយបណ្ដាប្រទេសមហាអំណាចតែងតែផ្ដល់បច្ចេកវិទ្យាសម្ងាត់សម្ងាត់ឲ្យយួននៅក្នុងការបំផ្លាញមនុស្សជាតិលើសកលលោកដូចជាបច្ចេកវិទ្យាគ្រប់គ្រងខួរក្បាល Brain Chip Technology អាវុធជីវសាស្ត្រអាវុធគីមីមេរោគដ៏ចម្លែកចម្លែកអាវុធផ្សែងពុលថ្នាំស៊ីកោសិកាអាវុធគីមីពុល
VX Nerve Agent និងមហូបអាហារធ្វើពីប្លាស្ទិកគីមីថ្នាំពុលឡាក់ជាក់ស្ដែងស្រីយួនឈ្មោះ Doan Thi Huang បានប្រើសារជាតិគីមីពុល VX Nerve Agent សម្រាប់ថ្នាក់ដឹកនាំកូរ៉េលោកគីមជុងណាំនៅប្រលានយន្តហោះនៃប្រទេសម៉ាឡេស៊ីនៅថ្ងៃទី13ខែកុម្ភៈឆ្នាំ2017គឺដូចគ្នាបេះបិទនឹងចារកម្មយួនដែលធ្លាប់បានប្រើសារជាតិគីមីស្រដៀងគ្នានេះទៅលើប្រជាជនទុំសខននៅប្រទេសស៊ុយអែតតែម្ដងប្រជាជនទុំសខនបានត្រូវពួកចារកម្មយួនតាមបំពុលសម្រាប់នៅស្ទើរតែគ្រប់ទីកន្លែងទាំងនៅប្រទេសស៊ុយអែតនិងទាំងនៅសហរដ្ឋអាមេរិកនៅទីក្រុងអនស្កូលជ្វិកប្រទេសស៊ុយអែតចាប់ពីឆ្នាំ2013ដល់2014យួនបានដាក់ថ្នាំបំពុលទៅក្នុងបាយនិងម្ហូបអាហារយួនតែងតែប្រើប្រាស់ជាសាសផ្សេងផ្សេងដែលជិតស្និទ្ធនឹងលោកទឹមសខនឲ្យដាក់ថ្នាំពុលនិងបានដាក់ថ្នាំគីមីពុលនៅតាមទ្វារផ្ទះរនសោតាមកាសែតស្រោមសម្បត្តិនិងរបស់របរប្រើប្រាស់ផ្សេងផ្សេងដូចជាសម្លៀកបំពាក់និងកាតាបវ៉ាលីកាបូបជាដើមនឹងបានបាញ់ថ្នាំគីមីពុលចូលផ្ទះនៅខែតុលាឆ្នាំ2013ហើយលោកទុំសខនបានទៅដឹងប៉ូលីសនៅក្រុងអនស្កូលស្វិកនៃប្រទេសស៊ុយអែតថ្ងៃទី8និងថ្ងៃទី14ខែមករាឆ្នាំ2014ដែលប៉ូលីសក្រាន់តែសួរនឹងកាត់កំណត់ហេតុតែប៉ុណ្ណោះនឹងឆ្លើយតបមកថាប៉ូលីសជួយបានករណីវាយកាប់ចាក់សម្រាប់គ្នាឬគម្រាមកំហែងតែប៉ុណ្ណោះតែរឿងដាក់ស្នាមពុលឬស្នាមគីមីគឺប៉ូលីសមិនអាចជួយបានឡើយលោកទុំសខនក៏បានផ្លាស់ទៅនៅទីក្រុងលីងប៊ីនៃប្រទេសស្វីអែតនៅថ្ងៃទី27មិថុនាឆ្នាំ2014នៅជាមួយនឹងគ្រួសារខ្មែរមួយបានតែរយៈពេលជាងកន្លះខែយួនបានប្រើគ្រួសារខ្មែរមួយនេះឲ្យលាយស្នាមពុលនិងបាយឲ្យកើតហូបពុលជាញឹកញាប់នៅថ្ងៃទី16កក្កដា2014លោកទុនខនបានត្រូវបំពុលដោយស្រីយួនម្នាក់តាមរយៈម្ហូបអាហារដែលខ្មែរជាអ្នកចម្អិនហើយស្រីយួនក៏បានយកបាយម្ហូបទៅឲ្យលោកទុំសខនដែលប្រើលេសថានាងជាជនជាតិខ្មែរនៅទីក្រុងភ្នំពេញនិយាយភាសាខ្មែរប៉ៃឡាំចង់ជួបរាប់អានជនជាតិខ្មែរដូចគ្នាពេលពុះម្ដងស្បែករបស់លោកទុំសខនប្រែទៅជាពណ៌ខ្មៅដោយសារតែខ្លាចយួនបំពុលលោកទុំសខនបានផ្លាស់ទៅនៅសហរដ្ឋអាមេរិកដែលបួសជាព្រះសង្ឃឡើងវិញតាមរយៈបងប្អូនខ្មែរនៅរដ្ឋ Virginia សហរដ្ឋអាមេរិកក្រឹមតែរយៈពេល2-3ថ្ងៃបានត្រូវព្រះសង្ឃខ្មែរក្រោមដែលគង់នៅវត្តធម្មរង្សីហើយវត្តខ្មែរកម្ពុជាក្រោមនៃរដ្ឋ Virginia សហរដ្ឋអាមេរិកបំពុលព្រះអង្គទុំសខនរហូតដល់ងើបពីគ្រែអត់រួចអលនីនមានស្ដាប់ជាទីគោរពបានខ្ញុំសូមស្លេះអំណានសភៅរឿងប្រភពនៃរបបប្រល័យពូជសាសន៍ខ្មែររបស់លោកទៀងណារិតតែប៉ុណ្ណេះសិនបាទចាំលើកយកមកអានជូនស្ដាប់ជាបន្តជាបន្តបន្ទាប់បាទ